ខ្ញុំខានធ្វើវីដេអូយូរហើយប៉ុន្តែហាងកាហ្វេមួយនេះវាធ្វើឲ្យខ្ញុំនឹងចង់បង្ហាញអ្នកទាំងអស់គ្នាមាន motivation ចង់ធ្វើវីដេអូវិញឈ្មោះថា The Farm Cafe មានកន្លែងលេងបុកប៊ីយ៉ាមានសត្វផ្សេងផ្សេងៗសម្រាប់យើងឲ្យចំណីសម្រាប់យើងទស្សនាលេងណាល្អមែនទែនសម្រាប់អ្នកមក dating មក family មកមិត្តភ័ក្តិនាំក្មេងៗតូចមកលេងអីដោយសារតទេសភាពរបស់គេហ្នឹងវាស្រស់ស្រាយស្អាតមានតាំងពីសត្វសេះមានតាំងពីសត្វកំប្រុកមានទន្សាយអ្នកទាំងអស់គ្នាក៏អាចទិញចំណីហើយឲ្យចំណីទៅកាន់សត្វទាំងអស់ហ្នឹងបានដែរមានតាំងពីសេកទៀតហើយសេកវិញមានចម្រុះពណ៌ខ្ញុំមិនដឹងថាហៅថាសេកឬមួយក៏សត្វអីផ្សេងទៀតទេគ្រាន់តែដឹងថាកន្លែងហ្នឹងវាទេសភាពស្អាតអញ្ចឹងបានបង្ហាញអ្នកទាំងអស់គ្នាកន្លែងអង្គុយកេអីណាបើសិនជាមកពេលល្ងាចនាំគ្នាបោះតង់អាំងសាច់អីល្អមែនតែនគ្រាន់ថាខ្ញុំមកនេះមកកណ្ដាលថ្ងៃត្រង់តែម្ដងក្តៅខ្លាំងណាស់ប៉ុន្តែក៏មានខ្យល់ត្រជាក់ត្រជាក់ដែរហើយឡើងឈៀលមកទាំងអស់គ្នាប៉ុន្តែទីតាំងក៏រៀងឆ្ងាយដែរបើអ្នកទាំងអស់គ្នាចង់ដឹងច្បាស់អាចដាក់នៅក្នុង Google Map បាន search ទៅតាមឈ្មោះហាងកាហ្វេដែលខ្ញុំថតខាងមុខវីដេអូហ្នឹងទៅសម្រាប់ខ្ញុំឯងមិនមែនចង់មកកណ្ដាលថ្ងៃហ្នឹងឯងប៉ុន្តែខ្ញុំមានការជិះកាត់ក៏ចូលហាងកាហ្វេហ្នឹងសាកទៅមានអីរសជាតិគេអាចទទួលយកបាន។